នាំមកជូនដោយលីយ៉ុងបុតសុទ្ធជីវិតស្រស់ថ្លាឌីអុកសៃគ្មានជាតិស្ករដេញខ្ចល់ថយជាតិកាសឌីអុកសៃជម្រាបសួរសាគមសាច់ថ្មីប្រកាសកម្មវិធីតោះឆ្ងាញ់ជាមួយនឹងលីយ៉ុងបាទសម្រាប់សប្តាហ៍នេះថ្មីទៀតហើយកម្មវិធីរបស់យើងបាទលោកស្រីអ្នកកញ្ញាជាមួយនឹងកម្មវិធីរបស់យើងគឺតម្រូវឲ្យយើងទាំងពីររូបតាមយកមុខម្ហូបឆ្ងាញ់ឆ្ងាញ់គ្រប់ទីតំបន់តែម្ដងនៅក្នុងប្រទេសកម្ពុជារបស់យើងនេះបាទហើយសម្រាប់សប្តាហ៍នេះនឹងមានបាទជាមួយនឹងហាងដែលចូលខ្លួនមកបង្ហាញបីដៃក៏ដូចជារសជាតិរបស់គាត់នៅក្នុងសប្តាហ៍នេះផងដែរហើយដល់ទៅសប្តាហ៍ថ្ងៃទីប្រហែលដឹងអត់ថ្ងៃទី14 14ហ៎បាទថ្ងៃ14អត់ដឹងសោះថ្ងៃណាដឹងថ្ងៃអីអត់ថ្ងៃចូលឆ្នាំខ្ញុំដឹងតែខ្ញុំគាត់ធ្វើសើចណាបាទគឺជាថ្ងៃទី14បាទត្រូវជាថ្ងៃចូលឆ្នាំទី1របស់យើងបាទប្រពន្ធប្រពៃណីជាតិរបស់យើងបាទបាទ14មកមេសាហ្នឹងហើយបាទហើយសម្រាប់ថ្ងៃនេះផងដែរពេលថតកម្មវិធីចប់គឺនឹងនាំគ្រួសារទៅដើរលេងទៅវត្តតែឥឡូវយើងនៅទីតាំងណាណាទីតាំងរបស់យើងគឺនៅហាងមួយកន្លែងដែលមានឈ្មោះល្បីប្រចាំទីនេះតតែម្ដងតែមុនគាត់មានបើកសាខានៅបឹងកងគឺហាងបុកកទួតតែមុនយើងទៅជួបជាមួយនឹងការបង្ហាញផ្ទៃដៃរបស់ហាងបុកកទួតយើងក៏បានផ្លិចជាមួយនឹងម្ចាស់ឧបត្ថម្ភធំរបស់យើងគឺទឹកវិសាបរិសុទ្ធលីយ៉ុងលីយ៉ុងជីវិតស្រស់ស្អាតសម្រាប់មនុស្សសម័យថ្មីអរគុណដល់ឌីអុកសាយឌីអុកសាយគឺជាប្រភេទសំក្របដែលគ្មានជាតិស្ករបណ្ដឹងខ្សោយបន្ថយហ្គាសឆ្អល់ពោះតឹងណែនឌីអុកសាយរសជាតិជាអង្កាមគ្មានជាតិស្ករមានជាតិថ្នាំសាយមេតិខលដេញខ្សោយបន្ថយហ្គាសឌីអុកសាយបាទអរគុណនេះកញ្ញាឥឡូវនេះក៏មកខាត់ទៅយូរយើងនឹង2នាក់នឹងនាំអរលោកអ្នកទៅជួបជាមួយនឹងការភ្លក់មុខម្ហូបក៏ដូចជាជួបចំណេះដំណាជាមួយនឹងម្ចាស់ហាងតោះបាទឥឡូវនេះក៏មកខាត់ទៅយូរតោះតោះគ្នាចំពោះការធ្វើដំណើរមានភាពងាយស្រួលអាស័យដ្ឋានហាងបុកកន្ទួតលោកអ្នកគ្រាន់តែធ្វើដំណើរចាក់ចេញពីបណ្ណាគារសន្តិភាពផ្លូវលេខ432ព្រះមុនីវង្សបត់ស្ដាំនោះលោកអ្នកនឹងបានឃើញហាងបុកកន្ទួតដែលស្ថិតនៅខាងស្ដាំដៃឬក៏តាក់តងតាមរយៈលេខទូរស័ព្ទដែលមាននៅលើកញ្ចក់ទូរទស្សន៍ជម្រាបសួរបងសួរបងបងចាក់ហាងមែនទេបងមានឈ្មោះអីដែរបងឈ្មោះអីសៃណាសៃឡាសៃណាសៃណាពីអពីអ្នកមកពីកម្មវិធីតោះឆ្ងាញ់ជាមួយយកបាទ YouTube Poly 5ហើយថ្ងៃនេះចូលមកដល់ហាងបងរសាតែល្បីតតនេះថាដល់ទីនេះគឺមានម្ហូបឆ្ងាញ់បាទគឺតែតជាមួយនឹងបុកកន្ទួតបងតើគួរបន្តិចតតជាមួយហាងបងហាងបងមានសមាសាខាដែរបងមាន4សាខាអូន4សាខាចាបាទសាខាណាបងនៅទីតាំងទី1នេះគឺដូរពីបឹងអេងកងមកទីតាំងទី1ទីតាំងទី2នៅកោះពេជ្រទីតាំងទី3នៅតាខ្មៅតាខ្មៅចាទីតាំងទី4តំបើកនៅរស័យកៅរស័យកៅបាទអូច្រើនសាខាសាខាច្រើនឆ្ងាញ់លោកដែរបងទៅតាក់ទងជាមួយនឹងការបើកលក់វិញមកដល់ម៉ោងប៉ុន្មានម៉ោងប៉ុន្មានហើយបងចាបងបើកពីម៉ោង11ដល់ម៉ោង9កន្លះយប់11 9កន្លះយប់ចុះបងចំពោះសាខាសាខាបុគ្គលិកប៉ុន្មានដែរបងបុគ្គលិកអី8នាក់ទៅ10នាក់ជាងចាឥឡូវស្រីនេះកញ្ញាឥឡូវយើងបាទសរសនាមួយបងស្រីអីចង់ដឹងជាមួយនឹងការបង្ហាញស្វ័យដៃក៏ដូចជារសជាតិវិញម្ដងឥឡូវបងអាចបង្ហាញស្វ័យដៃរបស់បងធ្វើឲ្យពួកយើងមើលបានទេចាបាទពួកយើងទៅគុយចាំតង់មុនចាំញ៉ាំញ៉ាំភ្លក់ចាចាចាំមកលើបាទបាទឥឡូវមកខាត់ទៅយូរបាទបងបង្ហាញតែម្ដងសំជួយបងជួយបងនេះហើយនេះបុកកទួតនេះបងបងខ្ញុំនេះមានច្រងទៀតលោកធំមីតែគាត់បង្ហាញអត់អស់មានច្រងប៉ណ្ណឹងមានច្រងទៀតព្រោះគាត់នេះបង្ហាញតែណាពិសេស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 អញ្ចឹងហើយយើងចង់បុកអីក៏បានដែរបងទៅហូបទាំងអស់នេះជាស្នាដៃរបស់កូនខ្មែរយើងឬក៏យើងរៀនមកពីណាពីណាបងជាស្នាយើងនេះយើងឆ្នៃធ្វើខ្លួនឯងខ្មែរចា៎របស់សាក់ខ្មែរទៅលោកធំមីតែឃើញការរិះគន់ហាងនេះបើគេថាជំនួសស្អាតស្អាតច្រើនបងយើងការគិតរជាបាទយើងមកមើលមតិមួយពីម្ចាស់ហាងខ្លួនឯងផ្ទាល់ឬក៏មានជាងពីណាមកបាទអើយខ្លួនឯងផ្ទាល់ហើយនឹងមានមតិគាត់ជួយពីខមមិនចាចាបាទលោកខ្ញុំចង់សួរគាត់នេះបងបបោនេះបបោនេះយើងដាក់គឺវត្តចង់យើងចង់ដាក់អីផ្សេងបាទបងក្តាមបាទយើងមានក្តាមប្រៃមានបកាស្រស់មានងាវចាហើយក្តាមផ្សេងផ្សេងអូទៅងងណាចាទៅបងអាឈុតនេះហៅស្អីគេបងមិនមកនេះគេហៅបុកថាបុកថាចាបុកថាហ្នឹងយើងប្រើរបៀបទឹកប្រហុក
របៀបឡាវអូបាទចាជួននេះហើយមកទៅបកវត្តយ៉ាងបកវត្តចុងចាបកទួតចាបកទួតតែឡើងសុំជក់តែម្ដងព្រោះយើងបានសិក្សាបាទយើងបានរៀបរាប់ពីបងស្រីជួយច្បាស់ហើយហើយទស្សនជនតាមដានកម្មវិធីក៏បានជ្រាបថាហាងនេះគឺមានបួនសាខាហើយសុទ្ធតែឆ្ងាញ់ឆ្ងាញ់ឥឡូវនេះខ្ញុំពីសុខាភ្លក់វិញចង់ដឹងថាឆ្ងាញ់ពិតមែនឬទេបាទងាញ់ដូចដើម្បីតែជុំពោតត្រង់ត្របងព្រៃមួយខ្ញុំពោតអែមហ្មងបាក់ឆ្ងាញ់ហ្មងមានគ្រឿងចូលគ្នាបាទនេះមានត្រាំក្តាមទុំនេះខ្ញុំខ្ញុំមកតែដល់ញ៉ាំហ្នឹងខ្ញុំមកពោតអូឆ្ងាញ់មែនបងអូនសាក់បុកគាត់មែនហ្មងបុកគាត់មែនម្ដងបាទសុខាសុំដូរទៀតសុខាតែដល់ក្នុងនេះតែមិនដល់ទេអ្ហ៎បាទមកណាស់លើអូបាទបុកគាត់ទៅវិញមកចាំបបអានខ្ញុំណាអូអត់ទៅមកដល់ទៅដល់តែចាំហើយជឿទៅវិញខ្វាក់មិនជុំវិញដល់ណាអូយអញមិនមកមិនដល់ហើយមកដែរបុកខ្វាត់ហ្នឹងយើងមានតាមរដូវវាតាមរដូវយ៉ាងម៉េចបងចាអ្នកតាខ្វាត់មួយឆ្នាំវាមានតាមរដូវមួយខែឬក៏ពីរខែអូបាទបាទបាទជួយសម្រាប់ខែហ្នឹងមានហ្នឹងបងចាខែហ្នឹងយើងមានបុកខ្វាត់ហើយខែ4ទៀតយើងមានកពីងរីយើងបុកពីងរីបុកពីងរីវិញចាចាអូអត់និយាយទៅអីតាក់តឹងគ្រឿងបុកហ្នឹងយើងអាចយកផ្លែឈើដែលមានជាតិជូរយើងមកបុកបានអូអញ្ចឹងយើងបុកមួយនេះបានទេបងមួយអាផ្លែតាក់តឹងផ្លែតាក់តឹងបានលកាបុកបានហើយបងលកាបុកហូឆ្មាបានទេបងបានបានអាឡេនេះបុកខាប់ម្ដងចាអញ្ចឹងជួយបងនិយាយថាអត់តែមានគ្រឿងជូរជូរអញ្ចឹងបុកអំបិលទុំទៀតមិនមែនទេមានអំបិលខ្ចីបុកអំបិលខ្ចីខ្ចីចាចានេះបងនេះនេះថាបុកខាបុកខាបែបអឡាយលើខាមកលុបមកចាំបងចូលចង់ឲ្យបងធ្វើចង់ឲ្យបងធ្វើឲ្យធ្វើអាហ្នឹងយើងញ៉ាំយើងច្របល់ចូលគ្នាបាទបាទបាទហ្នឹងហើយច្របល់ចូលគ្នាគ្រប់បុកបានមានមីមានតកួនតាមប៉ាឡូថមមីនេះឡងអត់ដឹងខ្វះមួយទៀតដែលថាពួកយើងអត់សិតញ៉ាំនំបញ្ចុកតាមតែមាននំបញ្ចុកទៀតចាគាត់បងគាត់អត់ដាក់នំបញ្ចុកទេអូបាទតាមតែមាននំបញ្ចុកចាតែមាននំបញ្ចុកបញ្ចុកទៅទៅលើកទីមួយខាងខ្ញុំមកបុកអត់ដែរបានធ្វើអីអត់ដឹងទៀតឥឡូវបានឃើញមិនអីបានធ្វើហើយបើជិះមានសំណាងមែនជាមួយកម្មវិធីរបស់យើងឃើញថាឃើញម្ចាស់បាទហាងនេះគឺគាត់ជួយរៀនតែមែនតើជំនាន់ភីវច្រើនហ្នឹងហើយសម្រាប់ការជួយគ្រឿងវិញគឺថារូបមន្តរបស់គាត់ល្អតែម្ដងលេខ1ជាឆ្នៃប្រឌិតខ្លួនឯងបាទធ្វើខ្លួនឯងដូចហើយដល់ធ្វើឲ្យចាំអីគាត់ឲ្យបងស្អីនោះឲ្យមកមកនេះរបស់ឆ្ងាញ់របស់ឆ្ងាញ់បាទអរគុណបងខ្ញុំសុំតែក្តាមថាអឺស្អីគេអានេះញ៉ាំមួយផ្សិតឆ្ងាញ់អូចំណាយមែនទេថ្លៃបងថ្លៃថ្លៃចំឡងមានសឹកមួយកាពាំងចូលគ្នាក្តាមអូឆ្ងាញ់មែនទេបងអាថ្លៃបងអូមកឆ្ងាញ់ចឹងយកទៅញ៉ាំតាមវិសាដែលមានអហារាគាត់និយាយបាត់យើងស្រស់ស្រាយបន្ថែមទៀតគឺតាមវិសារបស់គាត់លីចុះដល់សម្រាប់នេះពុកកទួតពុកកទួតលោកថាមិនដែលខ្ញុំប្រាប់លោកថាមិនសោះគេដំកទួតញ៉ាំជាមួយនឹងញ៉ាំជាមួយនឹងស្ករដល់ពេលឥឡូវបងពុកកទួតម្ដងខ្ញុំឃើញមានដាក់នេះហេប៊ីបងមានហេប៊ីចាចាមានបាទហេប៊ីនេះបងស្គាល់ទេបាទហេប៊ីនេះគឺកូនបគីណាស្មានតែគេអត់ស្គាល់កូនបគីមែនទេត្រឹមត្រូវបាទកូនកពឹសកូនកពឹសនឹងអានយើងលាយមួយកពឹសអាកពឹសតលីយើងនឹងហើយនឹងបគីកពឹសតលីយើងនឹងវាឆ្ងាញ់បាទយើងលាយមកអានឹងឆ្ងាញ់ឥឡូវសុំឲ្យលោកធំពីដួសម្ដងតែយើងបុកបុកកទួតហ្នឹងយើងញ៉ាំក៏យើងនេះដែរណាអត់មានលេបតែក្រពះទេណាតែច្រឡំលេបតែក្រពះអីអត់ទេអត់ទេអ្ហ៎តែបងហ្នឹងខ្ញុំមិនញ៉ាំដែរទេចិត្តមែនអូខ្ញុំនិយាយណាស់ខ្លាចតែបុកដាក់នេះបាទគឺថាអត់ជួយណាអត់ជួយញ៉ាំហ្មងយើងជិះចូលគ្នាហ្មងចូលគ្នាហិចចាមានរ៉ាមិនឆ្ងាញ់នឹងគេហ្មងបុកបួនគឺនឹងគេតាមគាត់ចូលចិត្តចាអូថ្ងៃនេះបានផ្លាយមាត់ជាមួយនឹងហាងបុកទួនបាទអរគុណបងមែនតើបានដល់ពេលវេលាក៏ដូចជាបានបង្ហាញនៅធ្វើដៃរបស់បងជូនពរឲ្យហាងបុកទួនកាន់តែដាច់បងរៀបសាខាកាន់តែច្រើនដើម្បីឲ្យបងប្អូនក៏បានមកញ៉ាំកាន់តែច្រើនបន្ថែមទៀតហើយបងប្អូនទាំងអស់នេះដែលមានម្ដងចង់មកញ៉ាំអាហារផ្លាយមាត់អាជ្រីកុំភ្លេចជាមួយនឹងហាងបុកទួន
ដែលបងស្រីផ្ទាល់ដែលបងធ្វើជាម្ចាស់ហាងបាទបងជម្រាបលេខទូរស័ព្ទបន្ថែមបងចាទីតាំងទី1នៅបឹងតបៃនេះលេខទូរស័ព្ទ012581333និង087567858ទូរស័ព្ទខាងអស់ចង់ទៅសាខាណាអាចទៅដល់បានហើយបងចង់អាកាសថ្ងៃចូលឆ្នាំថ្មីនេះបងក៏មានសិទ្ធិចូលណាចាខ្ញុំសូមជូនអាកាសបនចូលឆ្នាំថ្មីសូមជូនពរឲ្យប្រជាជនខ្មែរទាំងអស់ជួបតែសេចក្តីសុខសុភមង្គលនិងរកពីតទូទានមានបានចាអរគុណមានណាមានបានមកញ៉ាំចាអរគុណច្រើនបងបាទអានេះគឺជាគោលដៅទី1របស់យើងបាទឥឡូវនេះអ្នកកញ្ញាដែលតាមដានជាមួយនឹងកម្មវិធីរបស់យើងសប្តាហ៍នេះកុំទាន់អាចដូរផងទៅណាណាយើងជួបគ្នានៅវគ្គក្រោយជាមួយនឹងគោលដៅទី2របស់យើងដែលធានាថាហាងនោះញ៉ាំតែម្ដងសម្រាប់ថ្ងៃនេះផ្ទាល់សម្រាប់ឱកាសចូលឆ្នាំរបស់យើងនេះកុំភ្លេចជាមួយនឹងកម្មវិធីតោះឆែកជាមួយនឹងលីយ៉ុងតោះលោកធម្មីតកោដៅទី2បាយបាយអ្នកគេស្នូលលោកធម្មីស្នូលលោកគេមកធ្វើស្នូលហ្នឹងហើយនំធីនបាទឬក៏នំកោមស្រស់ស្រស់បាទ